bạn xong từ một nội xu bằng cồn đọc nè ngày đến miền phiêu còn choประเภท ski กลางใบนี่นะski ผมก็ខ្លួននេះយកមកជួយជុលដោយសារតែគាត់បាញ់ទឹកទៅវាឆ្លងបងប្អូនណាបាទហើយគាត់យកមកពី3គ្រឿងប៉ុន្តែខ្ញុំយកមកធ្វើមួយគ្រឿងសិនបាទចង់ដឹងថាតើវាធ្វើអីអ្វីដែលសំខាន់នោះគាត់ថាគាត់លាងទឹកហើយសាកថ្មចូលទី1ហើយទី2មូលកាទៅមុខបាទអញ្ចឹងពេលដែលខ្ញុំដោះមើលមកគឺវាប្រើថ្ម46វ៉ុល4000មីលីអាំពែបាទថ្មនេះបងប្អូនណាបាទ46វ៉ុល4មីលីអាំពែពេលយើងដោះមើលមកគឺវាមានបញ្ហាទី1គាត់សាកថ្មចូលគឺវាដាច់ទេបាទអញ្ចឹងខ្ញុំនឹងព្យាយាមផ្សាយគាត់ហើយទី2មួយវាទៅគឺវាដាច់sensor frank បាទហើយប្រភេទ ski នេះបើតាមខ្ញុំមើលទូរូបរាងគឺវាមិនជាណាស់ណាទេដោយសារតែនៅតឡាប់កវាគឺវាធ្វើជ័របងប្អូនណាអញ្ចឹងវាធ្វើជ័រមកហើយដាក់បដាគ្រាប់នេះធ្វើជ័រមកដាក់បដាគ្រាប់អញ្ចឹងពេលដែលគាត់ជីទៅវាធម្មតាវាពិតណានេះគឺវាប៉ោងទូវាប៉ោងកវាប៉ោងកទូបាទវាប៉ោងកទូពេលជីពិតណាបងប្អូនណាអញ្ចឹងខ្ញុំចង់បង្ហាញបងប្អូនថាប្រសិនបើបងប្អូនចង់មានគុណភាពបងប្អូនអាចទិញមកបងប្អូនយកមកឲ្យខ្ញុំនឹងធ្វើលក្ខណៈកដៃដូចកកង់តែម្ដងប៉ុន្តែយើងប្រើដុំបដាងដូចគ្នាបាទកកង់ប្រើគ្រាប់ប៉ុន្តែបើសិនជាបងប្អូនទិញមកមិនចង់ឲ្យមានបញ្ហាខូចតួបងប្អូនយកមកឲ្យខ្ញុំកែឲ្យខ្ញុំនឹងកែជូនបងប្អូនណាហើយយើងកែប្រើដុំបដាងគ្នាប៉ុន្តែគ្រាន់តែយើងអត់ប្រើប្រភេទសាច់ជ័រទេគឺយើងប្រើដៃសុទ្ធសោកបដាងចូលតែម្ដងសោកបដាងចូលយើងកលឹងវាដើម្បីប៉ិនបដាងហ្នឹងដែកបាទកលឹងវាប៉ិនបដាងហ្នឹងដែកហើយយើងសោកចូលក្នុងទូនេះបាទចូលក្នុងទូហ្នឹងអញ្ចឹងអែមបណ្ដោយហើយបងប្អូនប្រើទៅដល់ណាក៏អត់ខូចដែរបាទខ្ញុំហ៊ាននិយាយថាគឺប្រើតកូនអត់ខូចទេបងប្អូនណាបើសិនជាខូចគឺខូចសុកចិត្តសឹកកង់ដូចចេះបាទប៉ុន្តែលក្ខណៈនេះបងប្អូនគិតមើលនេះម៉ូទ័រក៏អត់ខូចអាគុយក៏អត់ខូចបតក៏អត់ខូចដែរអ្វីដែលវាត្រូវខូចគឺខូចកនេះអាឡុងអាលែអាឡាក់អឡក់អញ្ចឹងណាបងប្អូនបាទអញ្ចឹងខ្ញុំរីកមិនចង់ឲ្យបងប្អូនប្រសិនបើបងប្អូនទិញមកចង់ឲ្យមានគុណភាពល្អបងប្អូនយកមកឲ្យខ្ញុំកែឲ្យបាទខ្ញុំនឹងដាក់ដែកសុទ្ធបាទខ្ញុំស្លង់វាប៉ុណ្ណឹងសោកចូលក្នុងទូសោកចូលក្នុងទូកហើយអាខាងក្រៅនេះខ្ញុំស្លង់វាប៉ុណ្ណបដាងបាទយើងប្រើបដាងដូចគ្នាទេប៉ុន្តែយើងអត់ប្រើជ័រគឺយើងប្រើដែកយើងស្លង់វាមកបាទយើងកលឹងវាចុះសោកមកគឺវាមាំហើយបាទឃើញបងប្អូនប្រើជ័រឃើញនេះឃើញអាយ៉ាក់តិចអស់ហើយវាមិនមាំប្រមាណបាទកាច់យូរតិចអស់ហើយនោះកាច់ចកោតយូរទៅខូចអស់បាទអញ្ចឹងវីដេអូនេះខ្ញុំចង់ចែកម្លែកជូនបងប្អូនទស្សនាជាការកម្សាន្តហើយបងប្អូនអាចយកទៅពិចារណាហើយមិនថាក្រុមដែលទិញប្រភេទ ski នេះសម្រាប់ជួលឲ្យក្មេងៗកំសាន្តនៅតាមសួនក្តីឬក៏បងប្អូនដែលទិញយកទៅផ្ទះឲ្យកូនជិះលេងក្តីអញ្ចឹងបងប្អូនអាចមានតម្រូវការកែកឲ្យគឺបងប្អូនអាចយកមកកែនៅកន្លែងខ្ញុំបានណាខ្ញុំនឹងតម្លាក់ location ហើយនឹងខ្ញុំនឹងដាក់លេខ Telegram ដើម្បីតម្លាក់ទំនងគ្នាបាទអញ្ចឹងអរគុណច្រើនហើយបើសិនបើវីដេអូនេះគិតថាមានអត្ថប្រយោជន៍បងប្អូនកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗហើយកុំភ្លេចជួយ Share ជួយ Like បាទដើម្បីចែកម្លែកបងប្អូនដែលគាត់យកព័ត៌មាននេះចែកម្លែកតគ្នាបាទអរគុណច្រើននៃការទស្សនាវីដេអូនេះជំរាបលាបាទសួស្តីបងប្អូនដោយខ្ញុំប្រាប់អញ្ចឹងឥឡូវយើងបានជួយរួចរាល់ហើយប្រភេទ ski នេះបាទចង់បញ្ជាក់ប្រាប់បងប្អូនថា ski នេះគឺខូចថ្មបាទឆេះថ្មហ្មងឥឡូវបានដូរជូននៅភ្ញៀវហើយបាទហើយអានេះប្រភេទខ្នាតធំបាទយ៉ាងល្ងិតតិចបងប្អូនណាបាទ ski នេះជាប្រភេទខ្នាតធំមួយនេះហ៎បាទហើយវាប្រើកម្លាំងម៉ូទ័រដល់350វ៉ាត់ប៉ុន្តែក៏អង្គុយបាទហើយបតវាក៏350វ៉ាត់ប្រើភ្លើង46វ៉ុលបាទអញ្ចឹងយើងបានជួលរួចរាល់ជូនគាត់ឥឡូវយើងកំពុងសាភ្លើងបាទហើយសូមបញ្ជាក់ប្រភេទមិនថាក៏អង្គុយឬក៏មិនថា
ថ្មទេគឺនៅពេលដែលវាខូចអាគុយគឺវាអត់សាកចូលទេណាបាទនៅអាលីយើងដូរអាគុយហើយគឺយើងសាកចូលភ្លើងពណ៌ក្រហមគឺចូលតែម្ដងបាទហើយចំពោះអាមួយនេះវិញគឺលក្ខណៈអាខ្នាតតូចវាប្រើភ្លើង36វ៉ុលអឺម៉ូទ័រវា350វ៉ាត់ដូចគ្នាបាទគ្រាន់តែវាមានតូចមានធំអញ្ចឹងណាបងប្អូនបាទអានេះលក្ខណៈរបស់គាត់ក៏គាត់ថាសាកអត់ចូលដែរដោយសារតែយើងដោះមកមើលទៅគឺថ្មអត់ខូចទេគឺវារបូតនេះរបូតមានថាវាដាច់ខ្សែអាកន្លែងដូចសាកហ្នឹងអញ្ចឹងសាកអត់ចូលទេបាទដាច់ខ្សែឡើយនេះឃើញបងប្អូនបាទអញ្ចឹងវីដេអូនេះខ្ញុំបង្ហាញតែប៉ុណ្្នេះទេហើយវាមិនមានអ្វីនឹងបន្ថែមទៀតទេបាទអញ្ចឹងសូមជំរាបប្រាប់បងប្អូនទាំងអស់ហើយប្រសិនជាមានប្រភេទស្គីដូចខាងក្រោមនេះមានបញ្ហាឬក៏ខូចបងប្អូនអាចទំនាក់ទំនងបានហើយខ្ញុំនឹងទទួលសេវាជួសជុលគ្រប់ប្រភេទតែម្ដងបាទហើយប្រកបដោយគុណភាពខ្ពស់ហើយអ្វីដែលពិសេសនោះគឺរបស់ណាយើងអាចជួយកែសម្រួលបានយើងជួយកែសម្រួលបាទមិនឲ្យអស់ថវិកាភ្ញៀវច្រើនទេបាទលើកឡើងតែថ្មដូចជាបតអីអាហ្នឹងយើងមិនអាចជួសជុលបានទេគឺយើងត្រូវតែដូរទាំងដុំតែម្ដងបងប្អូនណាហើយតែអ្វីទៅដូរទាំងដុំនោះគឺយើងលក់តម្លៃធូរថ្លៃទេយើងដូរជូនភ្ញៀវយើងអត់គិតសេវាជូនយើងអត់គិតសេវាដូរទេគឺយើងគិតតែសេវាយើងគិតតែតម្លៃដែលទិញចូលមកទេបាទហើយធូរថ្លៃប្រកបដោយគុណភាពខ្ពស់បាទហើយវីដេអូនេះមានតែប៉ុណ្្នេះសូមអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីហើយជួយ Like Share Page ផងណាអរគុណច្រើនជម្រាបលាបាទ